តើអ្នកឆ្ងល់ទេថានៅ10ឆ្នាំទៀតជីវិតរបស់យើងនឹងទៅជាយ៉ាងណាហើយមានគ្នាយើងខ្លះធ្លាប់ទៅរកគ្រូទាយដើម្បីទស្សន៍ទាយពីអនាគតទៅទៀតប៉ុន្តែយើងឆ្ងល់ទេថាតើមានអ្វីកើតឡើងទៅប្រសិនបើមនុស្សគ្រប់គ្នាអាចដឹងអនាគតនិងវាសនារៀងៗខ្លួនហើយតើមានរឿងអ្វីកើតឡើងទៅលើពិភពលោកយើងទៅបើអ្នកទាំងអស់គ្នាចង់ដឹងរឿងនេះកុំភ្លេចមើលវីដេអូនេះឲ្យដល់ចប់សួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះ David តោះទៅដឹងរឿងទាំងអស់គ្នា Melis Aurora គឺជា brand ទឹកអប់ high end ដែលខ្ញុំបានធ្វើឡើងហើយលក់ក្នុងតម្លៃសមរម្យបំផុតគឺមួយដបត្រឹមតែ10ដុល្លារតែប៉ុណ្ណោះបើអ្នកទាំងអស់គ្នាមិនទាន់ដឹងថារើសក្លិនមួយនេះអាចស័ក្តិសមទៅនឹងកលៈទេសៈអ្នកទាំងអស់គ្នាអាច chat មក Facebook Page ឬក៏ Telegram បាននិងមានក្រុមការងារជួយណែនាំអ្នកទាំងអស់គ្នាទោះមិនទាន់ទិញក៏ដោយហើយអ្វីដែលកាន់តែពិសេសនោះគឺថាទិញមួយដបថែម tester 5មីលីលីត្រមួយតែបើទិញពីរដបថែម tester 2ហើយ free delivery ទៀតអញ្ចឹងកុំភ្លេច chat មកក្នុង Page និង Telegram Melis Aurora សាកសម័យមើលនៅក្នុងពិភពលោកមួយដែលមនុស្សគ្រប់គ្នាអាចដឹងពីវាសនានិងអនាគតបានប្រហែលពេលនោះយើងអាចដឹងថាល្ងាចនេះឆ្នោតចេញលេខអ្វីក៏បានហើយយើងក៏ដឹងថាប្រហែលថ្ងៃទៀតយើងនឹងជួបគ្រោះថ្នាក់ហើយនៅពេលនោះយើងច្បាស់ជាភ័យប៉ុន្តែមនុស្សភាគច្រើននឹងយល់ថាការមើលឃើញអនាគតនេះគឺជាអំណោយទិព្វពីឋានសួគ៌ដោយពេលកន្លងមកដែរមានមនុស្សមួយចំនួនបានអះអាងថាពួកគេបានឃើញពីអនាគតឬក៏ចាំជាតិអីជាដើមប៉ុន្តែអ្នកវិទ្យាសាស្ត្រនៅតែគ្មានអំណះអំណាងជាក់ស្ដែងថាពួកគេពិតជាបានឃើញពិតមែននោះទេទោះបីជាយ៉ាងណាក៏ដោយអរិយធម៌នៅលើពិភពលោកតែងតែជឿនៅលើការទស្សន៍ទាយឬក៏ការមើលឃើញអនាគតនេះឯងតែនៅក្នុងវិទ្យាសាស្ត្រនិងតថភាពសង្គមវានឹងក្លាយទៅជាអាវុធមុខពីរដែលបំផ្លាញអរិយធម៌របស់មនុស្សក្នុងពេលតែមួយច្បាស់ណាស់វានឹងធ្វើឲ្យមនុស្សជាតិរបស់យើងជាប់នៅក្នុងគុកនៃពេលវេលានៅក្នុងផ្នែករូបវិទ្យាមានទ្រឹស្ដីដ៏ល្បីល្បាញមួយហៅថា Block Universe ឬក៏ Eternalism ទ្រឹស្ដីនេះបញ្យល់អំពីអតីតកាលបច្ចុប្បន្នកាលនិងអនាគតកាលគឺមានវត្តមានក្នុងពេលតែមួយរួចទៅហើយវាមិនខុសពីសាច់រឿងខ្សែភាពយន្តមួយដែលគេថតចប់ហើយជាស្រេចហើយរងចាំតែពេលយើងចុច play ដើម្បីមើលតែប៉ុណ្ណោះហើយបើសិនបើខួរក្បាលរបស់យើងអាចមើលឃើញអនាគតបានវាមានន័យថាយើងគ្រាន់តែបើកមើលទំព័របន្ទាប់នៃជីវិតរបស់យើងតែប៉ុណ្ណោះក៏ប៉ុន្តែសំណួរដែលពិបាកបំផុតនោះគឺថាប្រសិនបើយើងបានឃើញថាយើងនឹងជួបគ្រោះថ្នាក់ក្នុងពេលអនាគតតើយើងអាចផ្លាស់ប្ដូរវាបានដែរឬទេបើយើងអាចផ្លាស់ប្ដូរវាបានបង្ហាញថាអ្វីដែលយើងមើលឃើញនោះមិនមែនជាអនាគតពិតប្រាកដនោះទេក៏ប៉ុន្តែប្រសិនបើយើងមិនអាចផ្លាស់ប្ដូរវាបានទេមានន័យថាជីវិតរបស់យើងនេះកំពុងតែជាប់នៅក្នុងគុកដែលត្រូវបានកំណត់ដោយវាសនារួចជាស្រេចហើយនេះគឺជាអាថ៌កំបាំងដែលអ្នកវិទ្យាសាស្ត្រនៅតែដេញដោលគ្នាគ្មានទីបញ្ចប់ហើយវាឈានដល់របត់នៃការរលាយនៃសង្គមនិងសេដ្ឋកិច្ចយើងអាចដឹងហើយថាចំពោះជីវភាពរបស់យើងវិញពិភពលោករបស់យើងដើរទៅមុខបានដោយសារតែហានិភ័យនិងភាពមិនច្បាស់លាស់ប្រសិនបើគ្រប់គ្នាអាចដឹងពីអនាគតផ្សារហ៊ុននឹងរលាយបាត់ភ្លាមភ្លាមហើយគ្មាននរណាទៅលក់ដីដែលដឹងថាថ្ងៃក្រោយឡើងថ្លៃនោះទេហើយគ្មាននរណានឹងល្ងងទៅទិញដីដែលដឹងថានឹងត្រូវខាតនោះដែរហើយសូម្បីតែការលក់ឆ្នោតឬក៏ល្បែងស៊ីសងដែលគ្រប់គ្នាចូលចិត្តផ្សងសំណាងនោះក៏ត្រូវបានបិទទ្វារត្រឹមតែមួយប្រព្រឹត្តភ្នែកផងដែរហើយក្រុមហ៊ុនធានារ៉ាប់រងក៏ត្រូវខ្សែធនព្រោះគេបានដឹងមុនថានរណានឹងឈឺនិងនរណានឹងស្លាប់នៅពេលដែលគ្រប់គ្នាក្លាយទៅជាហោរាពេញពិភពលោកបែបនេះវានឹងលែងមានការប្រកួតប្រជែងលែងមានការរកស៊ីហើយសេដ្ឋកិច្ចរបស់យើងនឹងគៀងលែងដំណើរការទាំងស្រុងប្រព័ន្ធយុត្តិធម៌នឹងក្លាយទៅជាប្រព័ន្ធខ្មៅងងឹតយើងអាចនិយាយបានថាច្បាប់មុនកំហុសនេះគឺជាចំណុចដែលគួរឲ្យខ្លាចបំផុតនៅក្នុងប្រព័ន្ធយុត្តិធម៌សាកសម័យមើលថាមានប៉ូលីសមួយក្រុមមកចាប់បុរសម្នាក់នៅក្នុងពេលយប់នោះហើយចាប់ពីបទឃាតកម្មដែលបុរសម្នាក់នោះនឹងធ្វើនៅក្នុងពេលអនាគតក៏ប៉ុន្តែបុរសម្នាក់នេះមិនទាន់បានប្រព្រឹត្តអំពើឃាតកម្មនោះនៅឡើយទេដោយឡែកដោយសារតែអនាគតបានបង្ហាញថាបុរសម្នាក់នោះគឺជាឃាតកររួចទៅហើយតើនេះគឺជាយុត្តិធម៌ឬក៏ជាការរំលោភសិទ្ធិពិភពលោករបស់យើងនេះនឹងចាប់មនុស្សដាក់គុកមុនកំហុសហើយមនុស្សគ្រប់គ្នានឹងក្លាយទៅជាអ្នកទោសនៃវាសនារបស់ខ្លួនឯងដែលគ្មានថ្ងៃរើបំរាស់រួចមកដល់ចំណុចនេះហើយដែលធ្វើឲ្យមនុស្សគ្រប់គ្នាដែលអាចមើលឃើញអនាគតបាននឹងជួបវិបត្តិផ្លូវចិត្តដោយការស្លាប់ទាំងរស់អញ្ចឹងបើតាមផ្នែកវិទ្យាសាស្ត្របានបង្ហាញថាខួរក្បាលរបស់យើងត្រូវការសារធាតុដូផាមីនដើម្បីរស់រានមានជីវិតបានដោយមានសេចក្តីសុខហើយសារធាតុដូផាមីននេះកើតចេញពីភាពភ្ញាក់ផ្អើលក្តីសង្ឃឹមនិងការសម្រេចអ្វីបានថ្មីមួយប៉ុន្តែប្រសិនបើគ្រប់យ៉ាងត្រូវបានដឹងមុនរួចទៅហើយខួរក្បាលរបស់យើងនេះនឹងលែងបញ្ចេញសារធាតុនេះទៀតហើយមនុស្សលែងចង់បង្កើតអ្វីដែលថ្មីលែងចង់រៀនសូត្រលែងចង់ធ្វើការពិភពលោកនេះពោពេញទៅដោយមនុស្សដែលអង្គុយថ្មឹងរងចាំតែសេចក្តីស្លាប់តែប៉ុណ្ណោះក៏ដោយសារតែពួកគេបានឃើញជីវិតរបស់ពួកគេនៅក្នុងពេលអនាគតរួចទៅហើយ វានឹងក្លាយទៅជាការស្លាប់ទាំងរស់ក៏ព្រោះតែជីវិតនេះលែងមានអាថ៌កំបាំងវាប្រៀបដូចជាជីវិតដែលគ្មានរសជាតិអញ្ចឹងក៏ប៉ុន្តែចុះបើសិនបើមានថ្ងៃណាមួយដែលគ្មាននរណាម្នាក់មើលឃើញអ្វីទាំងអស់គ្រប់គ្នាមិនអាចមើលឃើញអនាគតរហូតដល់ថ្ងៃនោះទេឧបមាថាថ្ងៃសុក្រសប្តាហ៍ក្រោយទៅចុះរួចក៏ងងឹតសូន្យឈឹងតែម្ដងមើលមិនឃើញអ្វីនោះទេតែមានអ្វីកើតឡើងនៅថ្ងៃនោះតើវាជាការផ្ទុះភ្នំភ្លើងយក្សការធ្លាក់អាចម៍ផ្កាយឬក៏ជាការ invade របស់ពួក alien វានឹងក្លាយទៅជាភាពភ័យខ្លាចយ៉ាងខ្លាំងចំពោះថ្ងៃដែលមើលមិនឃើញវានឹងធ្វើឲ្យមនុស្សគ្រប់គ្នាឆ្កួតវង្វេងជាជាងការដឹងពីគ្រោះថ្នាក់ទៅទៀតវានឹងក្លាយទៅជាចំណុចបញ្ចប់នៃខ្សែភាពយន្តជីវិតដែលគ្មាននរណាដឹងថាវគ្គបញ្ចប់យ៉ាងណានោះទេបើសិនបើយើងសរុបមកវិញការដែលមិនដឹងអំពីអនាគតនេះប្រហែលជាអំណោយដ៏មហាសាលបំផុតដែលធម្មជាតិផ្ដល់ឲ្យយើងទៅហើយភាពដែលមិនច្បាស់លាស់គឺជាអ្វីដែលធ្វើឲ្យយើងជាមនុស្សហើយក៏បានធ្វើឲ្យរាល់វិនាទីក្នុងពេលបច្ចុប្បន្ននេះមានតម្លៃដែលមិនអាចកាត់ថ្លៃបានយើងកុំព្យាយាមចង់ដឹងពីអនាគតឆ្ងាយពេកអីក៏ព្រោះថាសេចក្តីសុខពិតប្រាកដគឺស្ថិតនៅលើការមិនដឹងនេះឯងនិងការតស៊ូដើម្បីកសាងអនាគតដោយខ្លួនឯងនៅក្នុងថ្ងៃនេះចុះសម្រាប់អ្នកទាំងអស់គ្នាវិញអ្នកទាំងអស់គ្នាចង់ដឹងពីអនាគតរបស់ខ្លួនឯងថានៅថ្ងៃអនាគតអ្នកទាំងអស់គ្នានឹងក្លាយជាអ្វីឬក៏ជួបប្រទះអ្វីខ្លះដែរឬទេកុំភ្លេច comment ប្រាប់ខ្ញុំនៅខាងក្រោមផងដូច្នេះនៅក្នុងវីដេអូនេះមានតែប៉ុណ្ណឹងទេសូមអរគុណគ្រប់គ្នាសម្រាប់ការទស្សនាវីដេអូនេះបាទអ្នកទាំងអស់គ្នាពេញចិត្តសូមកុំភ្លេចចុច like និង subscribe អ្នកទាំងអស់គ្នាក៏អាចចូលមើលវីដេអូផ្សេងៗរបស់ខ្ញុំបានផងដែរសូមអរគុណ។